នឹងហើយឥឡូវនឹងខ្ញុំបកស្រាយជូនបងប្អូនដែលបានសួរសំណួរបាទដែលគាត់ចង់ដឹងអំពីសម័យកាលតាំងពីសតវតីទី1នៃគ្រិស្តសករាជគាត់សួរតើគេរស់នៅបែបយ៉ាងម៉េចសម័យនោះហើយមានវប្បធម៌អរិយធម៌យ៉ាងម៉េចដែរបាទហើយស្ដេចអង្គណាដែលបានកកកើតបង្កើតនៅទឹកដីសវណ្ដភូមិដំបងនឹងហើយអញ្ចឹង សំណួរខ្ញុំនឹងដោះស្រ ாய் ជូនបងប្អូនម្ដងមួយម្ដងមួយបាទតែសំណួរដែលបងប្អូនសួរតាមក្រោយនោះគឺចាំខ្ញុំដោះស្រ ாய் បន្តជូនណាដោយសារយើងมันអាចដោះស្រ ாய் ម្ដងបានច្រើនសំណួរទេមូលហេតុមកសំណួរមកសំណួរហ្នឹងត្រូវបកស្រ ாய் វិញណាបាទអញ្ចឹងខ្ញុំបកស្រ ாய் ឲ្យបងប្អូនដែលបានសួរសំណួរមុនគេនោះបាទពាក់ព័ន្ធនឹងវប្បធម៌អរិយធម៌សម័យនគរភ្នំ បាទជាសម័យមួយដែលបានអឺដំណើរការយ៉ាងរលូនបាទនៅក្នុងសម័យកាលនោះគេហៅថាចាប់ផ្ដើមពីសតវត្សរ៍ទី1នៃព្រះសករាជហើយសង្គមខ្មែរយើងនឹងបានរៀបចំអរិយធម៌របស់ខ្លួនមានរបៀបរៀបរយរួចទៅហើយតែខ្មែរបានទទួលយកអរិយធម៌ពីឥណ្ឌាជាផ្លូវការនោះជាលើកដំបូង លើសង្គមខ្មែរតាមរយៈស្ដាច់ម្អងដែលយាងមកពីប្រទេសឥណ្ឌាមានពន្យល់ហៅថាកៅដញ្ញាកៅដិនណាកៅដិនយៈបាទឬមួយដល់គេហៅលោកថាហ៊ុនទៀនហើយមួយទៀតគេហៅថាព្រះថោបាទលោកមានឈ្មោះបីចាំខ្ញុំបកស្រាយតាមក្រោយទៀតនៅឈ្មោះរបស់គាត់មិនបានគេហៅឈ្មោះគាត់ម្ដងចេះម្ដងចោះអញ្ចឹងបាទហើយសង្គមខ្មែរយើង តតូលអធិពលពីឥណ្ឌាបាទការពីសម័យនោះហើយបាននាំយកសាសនាពីឥណ្ឌាមកដូចគ្នានឹងហើយហើយអរិយធម៌ឥណ្ឌាវាចេះអធិពលមកលឺអរិយធម៌ខ្មែរហ្នឹងបាទធ្វើឲ្យខ្មែរមានការលូតលាស់អត់ឈប់ឈរខ្មែរយកអរិយធម៌ថ្មីបាទមកបញ្ចូលគ្នាបាទឲ្យខ្លាយទៅជាជាខ្មែរតែមួយជាសាច់ឈាមតែមួយនឹងហើយឲ្យមានលក្ខណៈជាខ្មែរតែ បានបំរើឲ្យផលប្រយោជន៍ឲ្យខ្មែរយើងតាហ្នឹងហើយបំរើឲ្យឲ្យខ្មែរយើងសុខសាន្តហើយបើនិយាយពីអរិយធម៌សម័យនគរភ្នំបាទយោងតាមឯកសារចិនណាពួកយើងភៀកច្រាមយើងចូលចិត្តធ្វើឲ្យមួយគឺចង់ធ្វើជារបស់ខ្លួនឯងបង្កើតដោយខ្លួនឯងបាទក៏ប៉ុន្តែពេលខ្លះ ក៏យើងត្រូវយកឯកសារហើយយើងយកលំនាំតាមការនោះនៅរបស់គេដែរពីព្រោះគេបានចូលមកនោះនៅចូលមករកស៊ីនៅក្នុងអាណាចក្ររបស់យើងហ្នឹងបានសារព្រោះបាទជំនឿផ្សេងផ្សេងដូចជាជំនឿសាសនាតែខ្មែរយើងមានជំនឿសាសនាពីរធំធំមកពីឥណ្ឌាបាទគឺទី1យើងគោរពទៅលើព្រះមាសាសនាហើយទី2យើងគោរពបௌជាបាទគេហៅថាលទ្ធិព្រះអេសោ បាទនឹងពុទ្ធសាសនាបាទព្រ ীম នាសនាគឺគេគ្រប់តើលើអតិទិដ្ឋ3អង្គទី1ព្រះវិស្ណុបាទអឺទី1ព្រះសិវៈទីទី2ព្រះវិស្ណុទី3នឹងព្រះព្រំបាទហើយព្រះសិវៈនោះមានទូរនីតិ2ទី1បង្កើតโลกទី2រំលាយโลกរំលាយយ៉ាងម៉េចមិនបានโลกរំលាយពីពោមូលហេតុ នៅពេលដែលលោកទាំង3ពិភពលោកมันស្គាល់ខុសស្គាល់ទៅរញ៉េរញ៉ៃខាងការគ្រប់បោជាបាទហើយមានអំពើបាបកើតឡើងនិងមានរឿងរ៉ាវដែលអក្រក់ៗជាច្រើនកើតឡើងនៅលើភពផែនដីក៏ដោយក៏ដោយឋានទេវលោកដែរលោកត្រូវរំរម្យរបាំគេហៅថារបាំតន្តរវៈដើម្បីរំលាយពិភពលោកចោលហើយលោកនឹងរំបកកើតសារជាថ្មីបាទប៉ុន្តែធម្មំនឹងពិភពលោកលាយនោះ បាទគឺយូបងប្អូនទៅយូហ្នឹងហើយបាទហើយមួយទៀតការគោរពសាសនាផ្នែកនិកាយវិស្ណុនិយមអញ្ចឹងប្រាវិស្ណុមានតួលេតិបាទថែរក្សានឹងការពីរលោកទាំងបីនៅពេលដែលមានក្រោះចងរៃអីកើតឡើងដោយសារពួកអាសូរាពួកយ៉កអីហ្នឹងហើយនឹងពួកសភិវៈអក្រក់ចូលមកបំផ្លាញយយទៅលើជីវិតមនុស្សសត្វលោកទាំងបីឋានហ្នឹង គឺព្រះវិស្ណុតែងតែមានអវតាររបស់លោកយាងចុះចាក់ឋានមកចាប់កំណើដោយបង្រក្រាបពួកសភិវៈអក្រក់នោះអញ្ចឹងលោកថែរ្សាការពារពួកយើងណាបាទព្រះជាម្ចាស់នៃโลกទាំង3គឺព្រះវិស្ណុឬក៏ព្រះនរាយនឹងឯងបាទបាទហើយប្រព្រំក៏មានទូនីតិបង្កើតโลกដូចគ្នាហើយនឹងបង្កើតមនុស្ស បាទឲ្យស្គាល់ខុសស្គាល់ត្រូវបង្កើតមនុស្សហ្នឹងឲ្យមានមនុស្សប្រុសមនុស្សស្រីបាទបង្កើតឲ្យមានការតកូនតចៅបាទស្គាល់រសជាតិតណ្ហាកម្មជាចារាហ្នឹងបាទអញ្ចឹងហើយក៏គេគោរពបូជាទៅលើសាសនាទាំងទាំងទាំងពីរធំធំហ្នឹងគឺព្រះមសាសនានិងប្រពុទ្ធសាសនាតែសម័យកាលសតវត្សរ៍ទី1ហ្នឹងគឺគេគោរពបូជាទៅលើសាសនានិកាយថេរវាទបាទហិនយានហ្នឹងណា ນິກາຍເທລະວາດអាຄໄມ້យើងນັ້ນຄືກຸ룹ປະពុតສໍມະນະກຸດດໍມບາຮល់ថ្ងៃຄໄມ້ເຈິງយើងສກໍປະពុតຕ5ອອງແລະຕາມປະពុតປະពុតບານ tras ດັງ27ອອງຮູ້ຈະຫາຍບາ5ປາອອງທີ1ພະກະກົກສັນໂທທີ2ພະທີ2ພະກາວນິກກະມະໂນທີ3ພະກະສັບົາທີ3ພະສໍມະນະກຸດດໍມບາທີ3ພະກະສັບົາທີ4ພະສໍມະນະກຸດດໍມແລະທີ5យើងຮອງຈໍາພະເສອາເມຕຣัยແລະກໍຕຣີອະລິຍະເມຕຣัยລູກຈັບກໍມະເນ លោកស ாய் សុកនៅឋានដុសសັດតាមកម្ពីរបស់ព្រះត្រៃបិដកបាននិយាយថាព្រះអរិយមេត្រីឬក៏ព្រះសេអាមេត្រីលោកកងនៅឋានដុសសັດហតុកសេតាបាននៅគងជាស្ដាច់ចក្រវាលគឺនៅជាប្រពុទ្ធសាសនាឡោយទីរងចំចប់កັບសាសនារបស់ពុទ្ធសាសនាសមណៈគូដំ5000ប្រភាសាធ្វើលោកយើងចោះមកចាប់កំណើតហើយបង្កើតសាសនាថ្មីរបស់โลกណា ហើយសម្រាប់ការនោះបានសੌទុកសិលាចរិទ្ធបាទពុទ្ធសាសនានិងព្រ ীম សាសនាពីរដែរហ្នឹងហើយបើតាមការសិក្សាស្រាវជ្រាវបាទគឺសិលាចរិទ្ធវោកញ្ញបាទបងប្អូននឹងធ្លាប់ឮអត់ទេសិលាចរិទ្ធនឹងចាស់ហើយយូរហើយសិលាចរិទ្ធវោកញ្ញជាសិលាចរិទ្ធខ្មែរចាស់ជាងគេនៅអាស៊ីហើយភៀកខាងដើមនៃសិលាចរិទ្ធនោះតែងតែឥលុបတ်អោះមួយចំនួន បាទมันអាចឲ្យយើងដឹងការបរិឆេទអីនិយាយអីបានទេបាទព្រះធៀបតួអសសាលាចរឹកនៅឥណ្ឌាបាទអ្នកប្រាជ្ញឥណ្ឌានោះគេសន្និដ្ឋានថាសាលាចរឹកនៅវោកាញ់ដំណងជាសសេរនៅអានៃសតវតីទី2និងសតវតីទី3នៃគ្រិស្តសករាជបាទហើយសាលាចរឹកនោះតសេរជាភាសាសំស្ក្រឹតគេហៅថាសំស្ក្រឹតបាទហើយនិយាយពីរាជវង្សសៃមេរៈ បាទតាមពីសម័យនោះនិយាយពីសីមារៈនឹងដែលព្រះអង្គលោកជ្រះថ្លាជាមួយពុទ្ធសាសនាហើយប្រកបដោយមេត្តាករណានឹងសម្ដុសដល់សព្វសត្វទាំងឡាយហើយទ្រង់ប្រកបឲ្យបរិជ្ញាបាទរៀងច្រតររបស់ព្រះអង្គធ្វើជាទៀនបាទទុកជាសាធារណៈបញ្ញោយដល់ប្រជាជនទូទៅបាទព្រះអង្គស្ដេចអង្គនឹងលោកមានចិត្តមេត្តាករណាខ្លាំងណាស់គឺអា អឺរិទ្ធបរិជវងរបស់អសីមេរៈហ្នឹងបាទស្ដេចសីមេរៈហ្នឹងគឺជាខ្សាត់នៅក្នុងសម័យសតវត្សរ៍ទី2ទី3បាទហ្នឹងសិលាចារឹកនៅវௌកាញ់ហើយមួយទៀតសិលាចារឹកនៅទលេបាទីក៏បាននិយាយដែរបាទប្រសាទតាព្រំទលេបាទីយើងហ្នឹងនៅក្នុងខេត្តតកែវបាទកត់ត្រាជាភាសាសំស្ក្រឹតដូចគ្នាក្នុងសតវត្សរ៍ទី6បាទនិយាយពីព្រះបាទរតនវរ្ម័នព្រះបាទរតនវរ្ម័នហ្នឹង មានអឺយើងមានឡែងគេហៅថាព្រះបរមសេរីរកធិបប្រកេសាមតស័យមួយតស័យហ្នឹងប្រវែងដូចជា3ម៉ែត្របាទសម្រាប់ទីសការៈបូជាបាទតែបច្ច័យក្រុងចិនហ្នឹងរីកចង្វងស៊ីខាងត្បូងមកយកត្បတ်បាទមិនថាសម័យកាលហ្នឹងគឺគ្រាន់តែតស័យសក់បពុតក៏តែដើមដើមគ្នាយកទៅដែរ បាទដូចជាគេហៅថាធាតរបស់លោកឯហ្នឹងបាទចែកគ្នាម្នាក់ម្ដុំម្នាក់ម្ដុំទៅសម្រាប់ប្រទេសណាដែលកាន់គោរពបូជាសាសនាពុទ្ធបាទពុទ្ធហ្នឹងនិយមນິກាយថេរវាទហ្នឹងហើយបើនិយាយពីសីលាចរិតរបស់ព្រះព្រាមសាសនាមួយទៀតគឺចៅថាសីលាចរិតអ្នកតាដំបងដែរបាទដូចជានៅខាងត្បូងអា ពីតាមត្បូងខេត្តតកែបបាទនឹងគេហៅថាសិលាជិរកអ្នកតាត្បូងដែកបាទដែលពួកយើងបានចុះស្រាវជ្រាវប្រហែលឆ្នាំមុននោះបាទក៏ទៅសេជាភាសាសំស្ក្រឹតដូចគ្នាហើយតសេនោះសេជានីយអំពីប្រនាងកលលភាវតីបាទជាអគ្គមហេសីព្រះបាទកៅឌិន្យៈវរម័ននោះបាទហើយកៅឌិន្យៈវរម័ននឹង ត្រូវជាព្រះបីតាប្របាទគុណវរម័នហើយបានកសាងទេវาลัยមួយបាទទេវาลัยនឹងគឺតម្កល់បដិមាព្រះវិស្ណុបាទឃើញទេបាទតម្កល់បដិមាព្រះវិស្ណុធ្វើពីមាសបាទមាសសតហ្មងហើយនឹងស្រះទឹកបាទធ្វើលំនៅឋានធ្វើស្រះទឹក សម័យអពុខព្រៀមកុងនៅបាទអញ្ចឹងបើនិយាយពីសតវត្សទី1រហូតដល់ទី6ទី7សម័យចេនឡាហ្នឹងគឺវិញវិញប៉ុន្តែខ្ញុំលើកយកសង្ខេបសង្ខេបកន្លែងចំណុចណាស់ដែលសំខាន់សំខាន់សម្រាប់បងប្អូនយើងយកទៅសិក្សាហើយយកទៅប្រើការសម្រាប់ការធ្វើជាដូចជាអ្នកប្រវត្តិសាស្ត្របាទផ្នែកទេសចរ គាត់អាចយកទៅប្រើការនៅក្នុងការពន្យល់ទៅប្រាប់ភ្ញៀវឬមួយក៏អឺបងប្អូនកូនក្មួយដែលជាសិស្សនិស្សិតបាទស្គាល់ជាឡៃលោកគ្រូលោកគ្រូមួយចំនួនដឹកសាស្រ្តាចារ្យអីគាត់អាចយកអឺឯកសារដែលពាក់ព័ន្ធជាមួយនឹងអឺសេឡាចារិតផ្សេងផ្សេងកម្ពុជាផ្លូវយើងបាត់បង់បាទពីព្រោះប្រទេសយើងកាលណាយើងខោយខាងផ្នែកអឺប្រវត្តិសាស្ត្របាទគឺប្រទេសយើងមិនស្ូវជាល្អប៉ុន្មានទេអញ្ចឹងគួរតែ សិក្សាស្រាវជ្រាវឡើងវិញដើម្បីថែរសាឲ្យនៅគង់វងសម្រាប់កូនចៅចំនួនក្រោយឲ្យโลกបានយល់បានដឹងថាណេះអសលប្រទេសសតទឹកដីប៉ុណ្ណាដែរអញ្ចឹងត្រូវខំប្រឹងថែរសាឡើងវិញនំគ្នាពុត់ដៃគ្នាមើលបាទខំប្រឹងសិក្សារៀនសូត្រនឹងឡើងវិញដើម្បីឲ្យពិភពលោកគេទទួលស្គាល់ ព្រៃប្រទេសគេគ well េខំប្រឹងថែរក្សារបស់គេបាទគេណែនាំឲ្យប្រទេសជាតិគេពិភពលោករបស់គេនឹងពិភពលោកនឹងស្គាល់ប្រទេសរបស់គេឲ្យកាន់តែច្បាស់ពិភពតាមរយៈអីតាមរយៈប្រវត្តិសាស្ត្រនឹងឯងបាទប្រវត្តិសាស្ត្រហើយប្រវត្តិសាស្ត្រយើងភាគច្រើនសម័យកាលខ្លះអត់មានបានចិះក៏ត្រាទេទៅជាប្រទេសដទៃជាអ្នកកត្រាវិញបាទដូចជាប្រទេសចិនទៅប្រទេសឥណ្ឌាទៅបាទប្រទេស អឺភូមិមានទៅដល់ស្រីลังកាអញ្ចឹងទៅពេលខ្លះគេនិយាយពីយើងបាទគេមកគេបានកត់ត្រាប្រវត្តិសាស្ត្ររបស់យើងដើម្បីឲ្យកូនចៅរបស់គេបានដឹងថាគេមកដល់កន្លែងណាកន្លែងណាហើយគេបានឃើញស្អីខ្លះប៉ុន្តែយើងខ្លះអត់មានទេគឺយើងយកពីគេមកវិញដែរបាទនឹងហើយហើយឥឡូវក្នុងសម័យកាលរបស់ព្រះបាទតលែងគេហៅថារតនបរម័ន ហើយដែលមានមេត្តាជាស្នំរបស់ប្របាទកៅដិនយៈវរម័ននោះបានធ្វើกฏឲ្យឡើងសោយរាជបាទហើយបានបញ្ជាឲ្យចារិកទុកថាបាទនៅទីនេះគេហៅថាព្រះវេរៈបេតាអឺព្រះអង្គយកបានទឹកពិភពអីមកឲ្យតែងតែឲ្យព្រះអង្គហ្នឹងត្រួតត្រាទៅលើអាណាចក្រ របស់โลกនឹងសម័យកាលសន្តិបត្តិទី2ទី3ហ្នឹងតែយើងមានសិលាចិរក4ផ្ទាំងដែរបងប្អូនបាទ4ផ្ទាំងហើយគូផ្សំនឹងពងសាវតារបស់រាជវង្សស៊ីខាងត្បូងក៏បាននិយាយដែរអញ្ចឹងយើងអាចយកឡើងការរកឃើញបាទនៅឥទ្ធិពលទាំងពីររបស់សាសនាឥណ្ឌាមកលើសង្គមខ្មែរបាទហើយសម័យនគរភ្នំ ថ្មែកាន់សាសនាផងព្រះព្រមសាសនាផងពុទ្ធសាសនាផងបាទគឺសាសនាពុទ្ធហនិយានបាទហើយពុទ្ធសាសនារីចម្រើនខ្លាំងក្នុងសម័យប្របាទស្រីសិមេរៈនឹងសតវត្សរ៍ទី2ទី3ពុទ្ធសាសនាគឺរីចម្រើនខ្លាំងមែនទែនបាទមកនៅឌីគេគេហៅថាសម័យប្របាទអសាគរេតព្រះអសាគរទេ ណងហើយក្នុងរាជអប្របាត់កៅដិន្យៈវរម័ននិងបបរតនៈវរម័នសតវតី5ទី6ទេហើយបើនិយាយពីឥឡូវប្រវត្តិសាស្ត្រខ្មែរតាមសិលាចារឹកគឺឯកសាររបស់ចិនបាទឯកសាររបស់ចិនហ្នឹងប្រទេសខ្មែរយើងមានឯកសារអឯកសារចិនឈ្មោះថាហ្វ៊ុនណាន់បាទហ្វ៊ុនណាន់ រ្គោឆេនឡាឫស្រុកខ្មែរគេហៅថាកម្ពុជាកម្ពុជាកម្ពុជាទេសាកម្ពុជាបាទភាសាបាលីកម្ពុជាទេសាទេសាបាទហើយឯកសាររបស់ស្ដេចចន្ទដំបងបាទបាននិយាយពីប្រាសាទហ៊ុនទៀន នឹងប ني ងលាវយីប្រហែលកម្លងឆ្នាំ50អានោះត្រូវគ្រិសករាជហែមិនមែនមុនគ្រិសករាជទេកម្លងឆ្នាំ50ស្ដាច់តំបងហ្នឹងទៅសោយរាជនៅឯនគរភ្នំហៅថាហ្វូននព្រោះពិតប្រជិនហ្នឹងគេបបាក់បច្ចែងចំលែងភ្នំគេទៅទៅជាហ្វូនមហ្វូននហ្វូននហ្វូននទៅជាហ្វូននឬក៏ហ្វូនន ហើយកៅដិនហ៊ុនទៀនកៅដិនយ៉ៈបតថោកនឹងគឺឈ្មោះតែមួយគឺជាព្រាមមកពីឥណ្ឌាហើយឯប្នៀងខ្មែរយើងនឹងឈ្មោះប្នៀងលីវជីបាទប្នៀងសៅម៉ាឬក៏នៀងនេះគឺជាបរិជនីសោយរាជនៅក្រុងអឺអឺនគរភ្នំនឹងនគរកោកធ្លុកនឹងបាទ អសើរនេះនៅហ្វុនណុនមុនគេដល់ពេលហ៊ុនទៀនចូលមកដល់អានេះគឺតាមអង្គសារចិននេះណាបាទធ្វើការប្រយុទ្ធគ្នាមិនទាំងមិនទួញទៅក៏បាត់ហ៊ុនទៀននឹងមានការចាប់ច្រិតប្រតិបត្តិទៅលើព្រះនាងលាវយីបាទហើយក៏យកគ្នាជិបដែងប្រពន្ធនោះដែលរឿងព្រេងនិទាននោះបាននិយាយថាបាញ់មកធ្នូខ្លះគេថាចោលមកលំពេង បាទធ្វើឲ្យឡើងសម្ពើរបស់ពលនាងធ្លុះបាទអញ្ចឹងឯកសារវាមាន2-3នៅក្នុងការបកស្រាយតែយើងមិនឲ្យខាងណាខុសខាងណាត្រូវទេពីព្រោះយើងសិក្សាតែអ្នកប្រាជ្ញសិក្សាតតគ្នាបាទមិនថាអ្នកណាជាអ្នកណាទេគឺសិក្សាតាមសិលាចរិតទី1ទី2គឺសិក្សាតាមពងសាវដាបែរនិយាយតតគ្នាឬមួយក៏យើងសិក្សាតាមឯកសាររបស់ប្រទេសផ្សេងៗបាទ អញ្ចឹងហើយយើងបកស្រាយតាមអ្វីដែលយើងបានសិក្សាទៅมันខុសហ៎បាទពេលពូសម័យកាលខ្លះអត់មានណាស់ច្បាស់ទេតែគ្រាន់តែយើងលើកយកមកនិយាយឲ្យគេយល់បាទឲ្យគេយល់ថាថាศาสនានឹងវាបានចាប់បដិសន្ធិឡើងនៅពេលណានៅក្នុងសម័យណាហើយស្ដេចអង្គណាគោរពศาสនាអីធ្វើអីបាទហើយនៅពេលនិយាយពីបញ្ញាលីវជីវិញបាទ បកក្រោយវ <tie> ិញបន្តិចពេលបានជួបមួយនឹងក្រុមរបស់ក្រុមឡាញ់អាកៅដិនយ៉ាគឺបាត់បានហ៊ុនទៀនហ្នឹងបាននាំកងតបមក500សំពៅអាភាខ្លួនចេញពីនគរកលឹងការីចា៎កលឹងការីនឹងដើរប្របីដាលោកបបបបបងចៅហ្នឹងឲ្យមករោដែនដីថ្មីហ្នឹងតែគេចោតគេចោតប្រងថាមកចង់ដណ្ដើមរាជពីប្របីដានោះ បាទហើយន้อมតបមកវាយចំពោះប្អូនរបស់លោកនោះអាណូចប្រណូចនោះហើយព្រះអង្គលោកចង់អបីដារបស់លោកចង់កាត់តពហាជីវិតប្របានហ៊ុនទៀននោះបានប្អូននឹងថាជាការយល់ច្រឡំទេបានបានលើកលែងទោសនោះឲ្យព្រះអង្គលោកជិះពីនគររបស់លោកនោះនគរកលង្ការីសនឹងឲ្យឲ្យធ្វើដំណើរតាមសមត់បាទឆ្លងកាត់មកអឺអាណាចក្រភ្នំនឹងហ្នឹងហើយហើយបញ្ញានាងលីវជី បាទដល់ពេលឃើញក្រំកងតួរបស់បបាទហ៊ុនទៀនមកហ្នឹងអត់ស្គាល់បាទចង់រឹបអស់យកក្រំសំពៅរបស់បបាទហ៊ុនទៀនហ្នឹងឡោមពត់ព្រះនាងលីវជីហ្នឹងដែរជាខ្សត្រីនៅអាណាចក្រភ្នំហ្នឹងតែត្រូវបបាទហ៊ុនទៀនហ្នឹងយកធ្នូទៅបាញ់ទម្លុះទុកទុករបស់ព្រះនាងឲ្យធ្លាយពីម្ខាងទៅម្ខាងទៀតបាទដល់ពេលអញ្ចឹងទៅព្រះនាងខ្លាចអំណាចរបស់ហ៊ុនទៀនខ្លាំង បាទប៉ាកែហើយបាត់ហ៊ុនទានក៏ឃើញអញ្ចឹងក៏ឃើញព្រះនាងយ៉ាងល្អដែរមើលទៅយ៉ាងហមហ៊ួនដែរយ៉ាងទំនុងដែរអញ្ចឹងអត់បាច់និយាយច្រើនញ៉ែយកមកសុំក្តីស្នេហាពីព្រះនាងលីវជីហ្នឹងធ្វើជាអកមហេសីហើយឡើងសោយរាជជាស្ដេចនៃកោភ្នំបាទបានបង្កើតឬហើយបានបង្កើតសន្តតិវងមួយឈ្មោះថាសោមវង ឬចន្ទ្រាវងបាទនៅហ្វ៊ុនននហ្នឹងហ่าហើយបងនិយាយពីសិលាចារិកភាសាសំស្ក្រឹតនៅអាប្រាសាទមៃសឿនណាបាទមៃសឿននេះគឺសគរាជ658នៅចម្ប៉ាវិញប្រទេសចម្ប៉ាណាក៏បាននិយាយពីរឿងប្រេងដូចគ្នានឹងដែរបាទរឿងប្រេងប៉ុន្តែខុសឈ្មោះគ្នាបន្តិចគេគ្រាន់ដាក់ឈ្មោះថាព្រីមម្នាក់ឈ្មោះ កោដដាញ់កោដដិនញាក់កោដដិនញាក់បានចេញគេហៅថាបានចេញដំណើរពីប្រទេសឥណ្ឌាតាមសមុទ្របន្ទាប់ពីយល់សពបាទយល់សពតាមមកមកដល់ប្រទេសខ្មែរត្រង់ទីតាំងភៈវៈបុរៈសពថ្ងៃហ្នឹងភៈវៈបុរៈសពថ្ងៃក៏បានគប់លំពេងដែលព្រៀមអស្វតម័នហ្នឹងព្រៀមអស្វតម័នជាកូនរបស់អាទិទេពឌ្រូណា បាទកូននទីទេពត្រូនានឹងបកគលឲ្យដើម្បីជិលរះទីតាំងសាងឡើងរាជតិធនីបន្ទាប់មកក៏បានរៀបអបិសេចជាមួយព្រះនាងសោមាដែលជាស្ដាច់បត្រីស្ដាច់នៀកហ្នឹងអាហ្នឹងរឿងព្រេងរបស់ពួកចម្ប៉ាតែខ្លះគេហៅថារបស់គាត់ពួកគាត់ចាមណាបាទការជំនាន់ហ្នឹងពួកនៅមានប្រទេសនៅឡើយទេសតវត្សរ៍ទី2ទី1ទី2អីចឹងណា បាទជាប្រទេសដែលចំណាស់ដែរតែរឿងព្រេងគឺខុសពីរឿងពុតបាទបាទរឿងពុតគឺរឿងប្របាតកៅដិន្យៈហើយនិងប្រនាងសោមាបាទប្របាតហ៊ុនទៀនលីវជីរឿងបោះច័ន្ទបាទហ៊ុនទៀនលីវជីដល់ពេលបន្ថောင်းនេះនេះបាទរឿងទៀនសតអានឹងទៀនតតគ្នាណាហើយក្នុងរឿងព្រេងខ្មែរមួយទៀតដូចជាព្រេងខ្មែរទី3មួយទៀតក៏និយាយដែរខុសពីរឿងអា អជនទៀននឹងលីវជីហើយនឹងរឿងប្រេងរបស់កៅដិននឹងសោមាបាទគឺរឿងមហាអិស័យកម្ពុនឹងទេពអាប់សោមេរាកម្ពុនឹងទេពអាប់សោមេរានឹងដែលអាទិទេពអង្គព្រះសិវៈប្រទៀនប្រទៀននាងមេរាណែឲ្យជាបរិយារបស់លោកបាទ ដែលមាន nijai នៅក្នុងសិលាចារិកប្រាសាទបាស َيْ ចាំក្រុងនៅក្នុងប្រាសាទបាស َيْ ចាំក្រុងគឺមានសិលាចារិកនៅសិសេរីបានច្បាស់ស្អាតក្នុងសតវត្សរ៍ទី10តែហាក់ដូចប្រកាសឡើងទេបើតាមមើល